ណាមានអាចៅមួយនេះវាចង់ទម្លាក់ហ៊ុនសែនឈ្មោះវាម៉ៃនីនៅ Facebook អញ្ចឹងឲ្យវាទៅទម្លាក់ហ៊ុនសែនហ្នឹងខ្ញុំប្លុកវាចោលឲ្យវាទៅទម្លាក់ហ៊ុនសែនបាទខ្ញុំនិយាយតាមត្រង់អ្នកណាចង់ផ្ដួលហ៊ុនសែនអីខ្ញុំសប្បាយចិត្តណាខ្ញុំគៀកស្មាដឹកដៃឲ្យទៅភ្លាមជាពិសេសពួកកុលសីអាណាមួយដែលចង់ផ្ដួលហ៊ុនសែនខ្ញុំប្រាប់ថាអញជូនណៃទៅអញជូនណៃទៅបែរមិនហ៊ានទៅទេអញជូនទៅអញជិះបោះជាមួយទៅចង់នឹងពេញមែនតាព្រោះខ្ញុំចង់ឃើញវិរៈជនក្លាហោះក្លាហែកណាក្លាស្បែកស្វិតអីណាខ្ញុំចង់តាណាថ្ងៃនេះមានស្រីម្នាក់គេជួតក្បាលកសែងអីគេធ្វើដូចគេបុកកតោអញ្ចឹងណាហ្នឹងប៉ុន្តែគេខាងកុលសីគេបបួលឲ្យប្លុកខ្ញុំចោលហើយ report បំផ្លាញខ្ញុំខ្លាំងជាងខ្មែរក្រហមទៀតពីព្រោះខ្ញុំហ្នឹងជាបេញថេញជាយួនបានខ្ញុំប្រាប់ទៅនាងនឹងវិញខ្ញុំប្រាប់ថាខ្ញុំទៅដល់ភ្នំពេញខ្ញុំចាំស្វាគមន៍នៅភ្នំពេញណាពីព្រោះស្អីក៏ដោយឲ្យតែមិនចូលក្នុងក្រុមកុលអស័យ23ដុល្លារឯឆ្កាច់តប៉ែឆ្កោកកណ្ដាញ់ស្ញួយទេនាងតដុំធួយហ្នឹងគាត់ហៅយើងទាំងអស់គ្នានឹងជាយួនអញ្ចឹងបងប្អូន20លានអ្នកនៅស្រុកខ្មែរសិតតែយួនយើងមិនមែនជាតិជាមួយពួកវាទៀតទេណាកម្ពុជាត្រៀមលក្ខណៈបន្តការទប់ទល់តទៅទៀតណាត្រៀមលក្ខណៈបង្កការទប់ទល់តទៅទៀតរីឯអ្នកដែលវាថាទប់ទល់មិនបានវាអ្នកចេញមុខទប់ទល់ឬក៏អ្នកណាទប់ទល់សំណួរថាអ្នកណាទប់អ្នកណាចេញមុខទប់សៀមចាញ់ក៏ដោយឈ្នះក៏ដោយអ្នកណាចេញមុខទប់សៀមហើយចុះអាអ្នកនិយាយនឹងចេញមុខទប់សៀមទេអាអ្នកនិយាយនឹងមិនបានចេញមុខទប់សៀមទេណាមិនបានចេញមុខទប់សៀមទេបើមិនបានចេញមុខទប់សៀមទេគឺជារឿងឯឆ្កាច់គឺជារឿងឯឆ្កាច់ដូច្នេះណាបងប្អូនត្រូវយល់អាអ្នកនិយាយវានិយាយបានតែវាមិនមែនជាអ្នកចេញមុខទប់សៀមទេណាវាមិនបានចេញមុខទប់សៀមទេដូច្នេះនៅពេលដែលវាអត់ចេញមុខទប់សៀមណានៅពេលដែលវាអត់ចេញមុខទប់សៀមណានៅពេលដែលវាអត់ចេញមុខទប់សៀមទេអាគ្រាន់តែនិយាយហើយប្រជាជន20លានអ្នកណាណាអ្នកណាចេញមុខទប់សៀមអ្នករិះគន់មានប៉ុន្តែនរណាចេញមុខទប់សៀមអ្នករិះគន់មានតែនរណាចេញមុខទប់សៀម